ចាសសូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តមនស្សស្ដាប់ដែលកំពុងតែបើកស្ដាប់នៅការផ្សាយរបស់វិទ្យុ UFM 105.5 ផ្សាយចេញពីរាជធានីភ្នំពេញផ្សាយបន្តទៅកាន់ស្ថានីយ៍ 102.5 នៅខេត្តព្រះសៀមនោះ 88 MHz នៅខេត្តបាត់ដំបងនិង 88 MHz នៅខេត្តសៀមរាបនេះគឺជាកម្មវិធីវេទិកាសង្គមនិងនយោបាយលោកលោកស្រីអ្នកនាងកញ្ញានៅក្នុងថ្ងៃនេះផងដែរប្រធានបទដែលយើងនឹងពិភាក្សានោះគឺហេតុផលដែលត្រូវរុះរើគណៈរដ្ឋមន្ត្រីវាក្មិនដែលចូលរួមគឺលោកកែមលែងអ្នកវិភាគបញ្ហាសង្គមលោកសូចន្ទាដែលជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយសូមជម្រាបសួរលោកកែមលែងឬជាជម្រាបសួរចា៎អានេះខ្ញុំសូមធ្វើសេចក្តីផ្ដើមថាសម្ដេចហ៊ុនសែនគឺបានស្ដេចបន្ទោសធ្ងន់ធ្ងរដល់ក្រសួងសាធារណការនិងដឹកជញ្ជូនរួមទាំងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលមានភាពស្ពឹកស្ពន់យឺតយ៉ាវនៅក្នុងការដោះស្រាយបញ្ហានានារបស់ក្រសួងខ្លួនឲ្យបានល្អក្រៅពីការស្ដីបន្ទោសនេះសម្ដេចក៏បានបង្ហាញពីបំណងចង់រុះរើគណៈរដ្ឋមន្ត្រីនៅពាក់កណ្ដាលឆ្នាំនេះផងដែរបើយើងនិយាយអំពីគណៈរដ្ឋមន្ត្រីគឺជារាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាហើយគណៈរដ្ឋមន្ត្រីត្រូវបានដឹកនាំដោយនាយករដ្ឋមន្ត្រីមួយរូបអមដោយអបរិយរដ្ឋមន្ត្រីព្រមទាំងទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីនិងរដ្ឋលេខាធិការជាសមាជិកជាសំណួរដំបូងទៅកាន់លោកកែមលីសម្រាប់លោករូបលោកផ្ទាល់លោកយល់ថាហេតុផលអ្វីដែលនាំឲ្យសម្ដេចបានបង្ហាញអំពីបំណងរុះរើគណៈរដ្ឋមន្ត្រីនេះហើយកត្តាអ្វីដែលជំរុញឲ្យរដ្ឋាភិបាលគិតដល់រឿងនេះខ្ញុំមើលក្រោយពីយើងសង្កេតលទ្ធផលនៃការបោះឆ្នោត2013មកហើយគាត់រៀបចំគណៈរដ្ឋមន្ត្រីថ្មីក្នុងអាណត្តិទី5នេះយើងឃើញមានការប្រែប្រួលសម្រាប់រដ្ឋមន្ត្រីថ្មីជាពិសេសរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរំថោបរិស្ថានអប់រំយុវជននិងកីឡានិងក្រសួងពាណិជ្ជកម្មយើងឃើញមានការប្រែប្រួលមែនទែនទី1យើងឃើញចង់មិនចង់គាត់មានសមត្ថភាពខ្ពស់ទី2គាត់មានបទពិសោធន៍ច្រើនទី3គាត់មានភាពជាអ្នកដឹកនាំល្អប៉ុន្តែយើងមិនទាន់ឃើញជាលទ្ធផលដំណកំភួនទេប៉ុន្តែយើងឃើញមានការប្រែប្រួលចាចាប៉ុន្តែផ្ទុយទៅវិញនៅពេលយើងក៏លើកមើលក្រសួងផ្សេងដែលมันបានធ្វើកំណែទម្រង់มันបានផ្លាស់ប្ដូរការដឹកនាំឧទាហរណ៍ក្រសួងកាបតេក្រសួងសុខាបាលក្រសួងដែនដីនគរូបនីយកម្មក្រសួងដំណាក់ដំណងរដ្ឋសភាប្រតិភិនិងអធិការកិច្ចឬមួយក៏ក្រសួងផ្សេងផ្សេងទៀតដែលរដ្ឋមន្ត្រីមានបទពិសោធន៍យូរធ្វើការនឹងយូរហើយមានវ័យចំណាស់ប៉ុន្តែយើងមិនទាន់ឃើញមានកំណែទម្រង់អីផ្លែកចា៎អញ្ចឹងហើយខ្ញុំគិតថាដើម្បីឲ្យមានការចាប់អារម្មណ៍ពីសាធារណជនដើម្បីឲ្យផ្ដល់សេវានឹងលឿនខ្ញុំគិតថាគាត់មានកំណត់ចង់ផ្លាស់ប្ដូររដ្ឋមន្ត្រីខ្លះមិនមែនរុះរើគណៈរដ្ឋមន្ត្រីខ្ញុំចង់និយាយថាផ្លាស់ប្ដូររដ្ឋមន្ត្រីរដ្ឋឯកតាខ្លះខ្ញុំគិតថាប្រសើរទី2យើងឃើញក្រសួងរបស់យើងទាំងរដ្ឋឯកតាឋានមានរហូតដល់28រួមទាំងរដ្ឋឯកតាឋានអាកាសចរស៊ីវិលចា៎ហើយក្រសួងទាំងនេះមកខ្ញុំតាមដានតាំងពីមុនបោះឆ្នោតឆ្នាំ1993តិចទេក្រសួងខ្លះកាត់ដំបូងគាត់នៅជានាយកដ្ឋានឬក៏អគ្គនាយកដ្ឋាននេះទីហោដូចជាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគឺគ្រប់ដណ្ដប់ទាំងអស់អត់ទាន់មានក្រសួងធនធានទឹកអត់ទាន់មានក្រសួងរ៉ែនិងធម្មពលឬក៏ក្រសួងអភិវឌ្ឍជនបទឬក៏ក្រសួងបរិស្ថាននេះទេបើនៅដំបាយបាយទៅវាច្រើនដល់ពេលវាច្រើនបើទោះបីយើងមានអនុក្រឹត្យបរិយាក្រឹត្យអណត្តិឬមួយក៏ការតែងអំពីទួនាទីភារកិច្ចក៏នៅមានការជន់គ្នាការងារគ្នាច្រើនណាស់ណា
ចឹងខ្ញុំគិតថាទី2បើសិនជាមានការផ្លាស់ប្ដូរហើយមានការរៀបចំទួនាទីភារកិច្ចបានច្បាស់លាស់អាចថាភាសាជាងមុនចាចាទី3ខ្ញុំគិតថារយៈពេលនៅតិចក្នុងរយៈពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឬមួយក៏បោះឆ្នោតជាតិអីមួយឆ្នាំឬក៏ពីរឆ្នាំទៀតចឹងត្រូវការធ្វើលឿនហើយត្រូវការធ្វើលឿនហ្នឹងគឺបើបង្រួមក្រសួងវាអាចយឺតប៉ុន្តែបើក្នុងការកំណែតម្រង់រយៈពេលវែងខ្ញុំប្រោលជាអនុសាសន៍បើយើងគម្រោងក្រសួងនៅត្រឹមតែ10ចា៎ហើយក្រសួងនីមួយៗហ្នឹងដែលបង្រួមមកយើងបង្កើតជាអគ្គនាយកដ្ឋានឬនៅខននាយកដ្ឋានដើម្បីឲ្យមន្ត្រីបច្ចេកទេសហ្នឹងឲ្យបានច្រើនចា៎ហើយគណៈរដ្ឋមន្ត្រីគួរតែមានប្រហែលជា22នាក់អីបើ10មានរដ្ឋមន្ត្រីម្នាក់និងរដ្ឋលេខាធិការម្នាក់បកយុរដ្ឋមន្ត្រីនិងយុរដ្ឋមន្ត្រីខ្ញុំគិតថាភាសាទី1យើងអាចសល់លុយច្រើនដើម្បីបង្កើតប្រាក់ខែឲ្យបានខ្ពស់ហើយទី2យើងគិតថាក្រសួងមួយមានយុគឋានច្រើនអគ្គយុគឋានច្រើនសួរសម្របសម្រួលគ្នាគោលស័ក្តិនឹងវាអត់ស្មើគ្នាហើយអាចជឿវាការជន់ការងារគ្នាខ្ញុំសូមសង្ខេបប៉ុណ្្នេះសិនបាទចាចាចុះសម្រាប់លោកសុចន្ទាវិញលោកយល់យ៉ាងណាដែរអំពីគម្រោងក៏ដូចជាបំណងរបស់សម្ដេចនេះក្នុងការដែលចង់ផ្លាស់ប្ដូរក៏ដូចជារុះរើគណៈរដ្ឋមន្ត្រីចាបាទជាការពិតសម្រាប់ខ្ញុំយល់ថាការរុះរើគណៈរដ្ឋមន្ត្រីឬក៏ដោះដូរសមាជិករដ្ឋមន្ត្រីមួយចំនួនគឺជារឿងសាមញ្ញសម្រាប់សង្គមជាតិបតៃយើងសង្កេតឃើញនៅប្រទេសមួយចំនួនដូចជាជប៉ុននៃជាដើមក៏គេដូរសមាជិកដែរប៉ុន្តែមូលហេតុអ្វីដែលសំខាន់គឺមូលហេតុថាតើហេតុអីបានជាមានការរុះរើគណៈរដ្ឋមន្ត្រីនេះបើតាមខ្ញុំសង្កេតនៅកម្ពុជាយើងឃើញថាដូចលោកមនិតខែមលីលើកឡើងអញ្ចឹងក្រោយពីការបោះឆ្នោតឆ្នាំ2013មានការរៀបចំសមាជិកគណៈរដ្ឋមន្ត្រីចា៎មកទល់ពេលនេះយើងឃើញថាបញ្ហាចោតនៅតែបន្តកើតមានមានន័យថារដ្ឋមន្ត្រីមួយមួយមានលក្ខណៈស្ពឹកស្ពន់ក្នុងការបំពេញការងារជាប្រចាំថ្ងៃជូនដល់ប្រជាពលរដ្ឋចា៎យើងឧទាហរណ៍មួយគាត់ថារឿងរថយន្តដែលលើកទម្ងន់ចាំបាច់ទៅនាយករដ្ឋមន្ត្រីចេញជាអនុសាសន៍ដែរដូច្នេះយើងឃើញថាវាគួរតែរដ្ឋមន្ត្រីក្រសួងសាធារណការដឹកជញ្ជូននឹងចាត់ការមិនចាំបាច់នាយករដ្ឋមន្ត្រីទេពីព្រោះជារឿងតូចតាចមែនទែនរឿងនេះអញ្ចឹងកន្លែងនេះខ្ញុំចង់បញ្ជាក់ថាដោយសារតែស្ថានភាពនយោបាយប្រែប្រួលជាពិសេសគឺប្រជាប្រិយភាពឬការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋមានលក្ខណៈប្រែប្រួលបើយើងយកទិន្នន័យឆ្នាំ2013យើងមកសិក្សាយើងឃើញថាគណៈបកដែលកាន់អំណាចហាក់ដូចជាប្រជាប្រិយភាពហ្នឹងរៀងថយចុះបន្តិចដូច្នេះខ្ញុំគិតថាមូលហេតុដែលសំខាន់ក្នុងការកំណែតម្រង់គណៈរដ្ឋមន្ត្រីនេះអាចជាការដើម្បីយកប្រជាប្រិយភាពក្នុងការបោះឆ្នោតនេះពេលខាងមុខចាចាចុះលោកសូចន្ទាបានមើលឃើញនឹងឲ្យបន្ទុកកម្រិតណាដែរចំពោះការរៀបចំផ្លាស់ប្ដូររដ្ឋមន្ត្រីរដ្ឋលេខាធិការនិងរដ្ឋមន្ត្រីសំខាន់មួយចំនួននៅក្នុងអាណត្តិទី5នេះរបស់រដ្ឋាភិបាលទាំងចំណុចល្អនិងចំណុចមិនល្អដែលលោកបានមើលឃើញសម្រាប់ខ្ញុំឃើញថាមានចំណុចល្អហើយនិងចំណុចមិនល្អមួយចំនួនចំណុចល្អខ្ញុំឃើញហើយរដ្ឋមន្ត្រីក្រសួងមួយចំនួនដែលជាមនុស្សថ្មីបំពេញការងារប្រកបដោយសក្តានុពលភាពខ្ញុំទទួលស្គាល់វិស័យអប់រំមានការប្រែប្រួលមានការកែតម្រង់ប្រសើរជាងមុន
ក្រៅពីនេះមានក្រសួងបរិស្ថានឯជាដើមនិយាយឃើញថាមានការប្រែប្រួលហើយខ្ញុំគិតថាដំណើរឆ្ពោះទៅរកផ្លូវវិជ្ជមានច្រើនសម្រាប់ក្រសួងមួយចំនួនដែលរដ្ឋមន្ត្រីនៅតែចាស់ដដែលខ្ញុំគិតថាมันមានអីប្រែប្រួលទេក៏ប៉ុន្តែអ្វីដែលជាការអនុវត្តផែនការរបស់ក្រសួងមួយមួយហាក់ដូចជារងចាំអនុសាសន៍ច្រើនជាងអញ្ចឹងយើងត្រឡប់មកមើលវិញកាលណាយើងនិយាយពីប្រសិទ្ធភាពនៃគណៈរដ្ឋមន្ត្រីយើងទៅពិនិត្យមើលទីមួយគឺប្រព័ន្ធនៃការគ្រប់គ្រងប្រព័ន្ធនៃការបែងចែកតួនាទីភារកិច្ចមានថាអំណាចរបស់ក្រសួងមួយមួយតើមានកម្រិតណាឬក៏អំណាចស្ថិតនៅលើនាយករដ្ឋមន្ត្រីតែម្នាក់គត់ចា៎អញ្ចឹងបើសិនជាអំណាចមិនត្រូវបានបែងចែកច្បាស់លាស់ទេកន្លែងហ្នឹងដែលធ្វើឲ្យរដ្ឋមន្ត្រីមួយមួយស្ពឹកស្ពន់ហើយនៅរងចាំតែអនុសាសន៍របស់នាយករដ្ឋមន្ត្រីហ្នឹងរឿងទី2យើងពិនិត្យទៅមើលសមាជិកមានថាមនុស្សតើការដាក់មនុស្សទៅតាមជំនាញជាក់លាក់ទេឬក៏ដាក់មនុស្សទៅតាមតួនាទីទៅតាមខ្សែស្រឡាយទៅតាមបពុះចា៎ពួកយើងឃើញថាដើម្បីឲ្យមានប្រសិទ្ធភាពតើមនុស្សហ្នឹងមានជំនាញមានឯកទេសច្បាស់លាស់ទីហោបើសិនជាពាក់ព័ន្ធនឹងអប់រំតើអ្នកហ្នឹងធ្លាប់មានបទពិសោធន៍ខាងវិស័យអប់រំជាក់លាក់ច្បាស់លាស់ខ្ញុំគិតថាហ្នឹងអាចប្រសើរចា៎ចំណុចមួយទៀតយើងឃើញថានៅពេលដាក់មនុស្សហើយគួរតែមានប្រព័ន្ធតាមដានវិយតម្លៃមានន័យថាប្រព័ន្ធតាមដានវិយតម្លៃទៅលើរដ្ឋមន្ត្រីទៅលើសមាជិកភាពគណៈរដ្ឋមន្ត្រីតើតើការអនុវត្តនឹងបានកម្រិតណាវិយតម្លៃដោយផ្អែកទៅលើគុណតម្លៃរបស់មនុស្សទៅលើសិលធម៌ទៅលើការអនុវត្តច្បាប់មុខងារតួនាទីបានកម្រិតណាហ្នឹងខ្ញុំគិតថាគណៈរដ្ឋមន្ត្រីអាចនឹងមានប្រសិទ្ធភាពប្រសើរជាងមុនបាទចា៎លោកកែមលីចំពោះការដាក់ឈាមថ្មីចូលដោយមានការផ្លាស់ប្ដូររដ្ឋមន្ត្រីថ្មីជាក់ស្ដែងដូចជាក្រសួងបរិស្ថានលោកគិតថាកន្លងមកជោគជ័យដែរទេហើយលោកឃើញថានេះជាការល្អដែរទេដែលអាចថាយកជាគំរូសម្រាប់អាណត្តិក្រោយទៀតបាទតាមពិតទៅខ្ញុំមិននៅក្នុងក្រសួងនឹងទេហើយខ្ញុំមិនមែនជាអ្នកដែលថានៅក្នុងរបៀបវិរៈនៃកម្ពុជាតម្រូវក្រសួងបរិស្ថានប៉ុន្តែខ្ញុំបានប្រស្រ័យតាក់ទងជាមួយនឹងមនុស្សជាច្រើននៅក្នុងក្រសួងបរិស្ថានហ្នឹងណាចា៎ទី1ខ្ញុំបានដឹងគឺគាត់បានកាត់បន្ថយការយឡាយទៅបតៃជឿនហើយព័ត៌មានដែលឡើងពីក្រៅមកហ្នឹងលឿនចា៎តាមប្រព័ន្ធអេឡិចត្រូនិកជឿនទី1ទី2ខ្ញុំឃើញគាត់ធ្វើការផ្លាស់ប្ដូរយុវជនជឿនក្នុងការគ្រប់គ្រងណាមានការអនអនចិត្តពីអ្នកដែលចាស់ចាស់ជឿនដែរគាត់សុំជួបខ្ញុំទៅជជែកជាមួយខ្ញុំអ្នកដែលត្រូវបានគេផ្លាស់ប្ដូរណាទី3ខ្ញុំឃើញមានការបើកចំហជឿនទីហោដូចជាទូច្បាប់ពង្រៀងច្បាប់តាក់ទងទៅនឹងការវិនិច្ឆ័យផលប៉ះពាល់បរិស្ថានការ EIA law អាហ្នឹងក៏ជា guideline ជា policy ប៉ុន្តែឥឡូវវាជាច្បាប់ទី4យើងឃើញមានការបែងចែកភាគផលចា៎ប្រអបហាហ្នឹងយើងមានយុទ្ធធរបានថាចេញពីខាងគេចាប់ឈើចាប់អីហ្នឹងឬក៏ចំណូលខាងបរិស្ថានហ្នឹងយកមកធ្វើការបែងចែកចា៎ទៅតាមសមត្ថភាពតាមកម្លាំងពលកម្មនិងអ្នកដែលចូលរួមច្រើនអញ្ចឹងហើយយើងឃើញមានក្រុមកំណែតម្រង់ដែលជារដ្ឋមន្ត្រីរដ្ឋលេខាធិការអីខ្ញុំស្គាល់ខ្លះដែរអញ្ចឹងខ្ញុំគិតថាល្អគំរូហ្នឹងអាចយកជាកាបានប៉ុន្តែយើងត្រូវរៀបចំប្រព័ន្ធគ្រប់គ្រងមួយចំនួនទៀតចា៎
ខ្ញុំឧទាហរណ៍ដូចនៅប្រទេសឥណ្ឌាគេគ្រប់គ្រងរដ្ឋាភិបាលខ្ញុំមានឯកសារ World Bank ហើយចែកជូនទៅក្រសួងសេដ្ឋកិច្ចរំថោក្នុងក្រសួងនីមួយៗហ្នឹងគេមានប្រព័ន្ធ3ក្នុងការគ្រប់គ្រងណាទី1គឺគេរៀបចំគេ performanceinformation system ប្រព័ន្ធព័ត៌មានតកតូននឹងការអនុវត្តចា៎ចា៎ទី2គេនិយាយអំពី performance evaluation system ប្រព័ន្ធក្នុងការវិលតម្លៃការអនុវត្តហើយទី3គេមានគេហៅប្រព័ន្ធគ្រប់គ្រងគេ performance management system អញ្ចឹងគេមានប្រព័ន្ធនឹងក្នុងប្រព័ន្ធនឹងទៀតសោះគេរៀបចំសូចនាករវាស់វែងតម្រូវសូចនាករមាន2សូចនាករតកតូនទៅនឹង performance baseevaluation អាយទៅលើការអនុវត្តហើយនឹង result based evaluation អាយទៅលើលទ្ធផលជួនកាលយើងមើលឃើញការអនុវត្តច្រើន activity ប៉ុន្តែលទ្ធផលអត់មានគេថា productivity អញ្ចឹងក៏មានអ្នកខ្លះធ្វើច្រើនថ្ងៃថ្ងៃគិតឃើញធ្វើប៉ុន្តែអត់ឃើញចេញលទ្ធផលប៉ុន្តែអ្នកខ្លះគេធ្វើតិចគេធ្វើលឿនហើយត្រូវគឺចេញលទ្ធផលបានច្រើនអញ្ចឹងបានភាសាអង់គ្លេសហៅ activity វាខុសពី productivity អានឹងយើងត្រូវចាំហើយខ្ញុំគិតថាយើងត្រូវកែជួនប៉ុន្តែដើម្បីកែខ្ញុំធ្លាប់ធ្វើការវិភាគមុខងារភារកិច្ចឲ្យរដ្ឋាភិបាលជួនដែរគាត់គាត់ដឹងនេះប៉ុន្តែខ្ញុំធ្វើវិភាគមុខងារភារកិច្ចឲ្យអាជ្ញាធរជាតិបញ្ជូនជើងឯកវិភាគមុខងារភារកិច្ចឲ្យក្រមព្រឹក្សាជាតិកម្ពុជាដើម្បីកុមារវិភាគប្រព័ន្ធតាមដានទ្រួតពិនិត្យរបស់ក្រសួងសង្គមកិច្ចហើយវិភាគប្រព័ន្ធតាមដានរបស់គណៈទ្រង់រដ្ឋបាលសាធារណៈរបស់ទីស្តីការអញ្ចឹងឃើញឯកសារខ្ញុំហើយខ្ញុំក៏ធ្លាប់រៀបចំផែនការយុទ្ធសាស្ត្រ2014ទៅដល់2018ខាងផ្នែកថែទាំកុមារនៅក្រសួងសង្គមកិច្ចដែរអានឹងឯកសារខ្ញុំហើយអញ្ចឹងដំបូងឡើយយើងត្រូវធ្វើការវិភាគមុខងារភារកិច្ចតើស្ថាប័ននឹងមានរដ្ឋមន្ត្រីមានរដ្ឋលេខាធិការរដ្ឋអនុរដ្ឋលេខាធិការគណៈយុអេអេនឹងទូនទីភារកិច្ចនឹងគាត់មានជាន់នេះអត់ហើយចែកគ្នាដាច់ប៉ុណ្ណាចាចាទី2ខ្ញុំបានទៅសេតារាងទូនទីភារកិច្ចគេហៅ term reference ក្នុងម្នាក់ម្នាក់គាត់ត្រូវការបុគ្គលិកថែមទេឬមួយក៏ត្រូវការកាត់បន្ថយបុគ្គលិកចេញហើយបើកាត់បន្ថយយកទៅណាហើយបើថែមនឹងដាក់កន្លែងណាដោយលោកសាស្ត្រាចារ្យសូចន្ទាមានប្រសាសន៍អញ្ចឹងយើងត្រូវដាក់គេហៅ rise people បាទដាក់មនុស្សឲ្យត្រូវចាចាហើយជំនាញនឹងឲ្យទៅ with right skill right position បានដាក់ឲ្យចំកន្លែងហើយនឹង right place ដាក់ឲ្យចំទីតាំងរបស់វាទៀតអញ្ចឹងរាល់ថ្ងៃនេះយើងមនុស្សដែលស្ថិតនៅក្នុងគណៈបព្វជិជននិយាយពីយុវជនមានសមត្ថភាពខ្ពស់ខ្ពស់មានគុណភាពមានប្រជាប្រិយភាពប៉ុន្តែមិនត្រូវមានវាសនាចូលលេងបាល់នឹងទេយ៉ាងច្រើនគេឲ្យនៅមើលគេឲ្យដើរតាមគេឲ្យនៅកែវចា៎តែអ្នកដែលមានវាសនាមានអ្នកខ្លះក៏មានសមត្ថភាពទៅប៉ុន្តែអ្នកខ្លះគឺគ្រាន់តែជាបាក់ពួកគ្រាន់តែជាលុយកាក់អីចឹងឯងអញ្ចឹងខ្ញុំគិតថាទោះបីជាយើងយកក្រសួងបរិស្ថានជាគំរូប៉ុន្តែក៏យើងត្រូវបើកចំហមកថែមទៀតហើយនឹងឲ្យមានការចូលរួមមកថែមទៀតហើយនឹងរៀបចំប្រព័ន្ធថែមទៀតជាពិសេសមុខវិភាគមុខងារភារកិច្ចតាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់ខេត្តហើយនឹងថ្នាក់ស្រុកចា៎ចា៎ហើយសំខាន់មួយទៀតខ្ញុំឬពាក្យគេនិយាយពីរឿងរដ្ឋាភិបាលក្បាលធំត្រឹមត្រូវក្រសួងច្រើនមនុស្សច្រើនណាស់ហើយរកកន្លែងចតឡានអត់ឃើញទេក្រសួងបរិស្ថានក្តីអាចចាស់ហើយណាក្រសួងដែនដីនគររូបនីយកម្មក្រសួងហាប់ទីធំណាស់ប៉ុន្តែមិនរកកន្លែងចតឡានអត់បានទេអញ
្ចឹងយើងត្រូវវិមជ្ឈការសេវាកម្មទាំងអស់ទៅដល់ស្រុកឬក៏ឃុំកណ្ដាលភាសាស្រុកហ្នឹងបានន័យថាច្រកចិញ្ចូលតែមួយ190ស្រុកខណ្ឌហ្នឹងគឺយើង190ជាងក្របខណ្ឌហ្នឹងយើងឲ្យសេវាហ្នឹងទៅនឹងទាំងអស់ទៅទូនីតិរបស់រដ្ឋាភិបាលថ្នាក់ជាតិថ្នាក់ខេត្តមានត្រឹមតែពង្រៀងច្បាប់បកស្រាយច្បាប់ផ្ដល់បច្ចេកទេសដល់អ្នកប្រើសេវានៅស្រុកចលនាធនធានសម្រាប់ឲ្យគេតាមដាននិងត្រួតពិនិត្យវាយតម្លៃទៅលើគុណភាពសេវាទាំងឡាយដែលថ្នាក់ស្រុកឬថ្នាក់ឃុំផ្ដល់ឲ្យប៉ុន្តែហងថ្ងៃនេះអោបសេវាខ្លះនៅថ្នាក់ជាតិចា៎សេវាខ្លះទៀតនៅថ្នាក់ខេត្តដល់ឡើយឯងសេវាខ្លះបានរុញទៅដល់ស្រុកហើយវិមជ្ឈការបានច្រើនប៉ុន្តែសហវិមជ្ឈការនឹងអត់បានតែក្រសួងនីមួយៗអត់ទាន់មានស្មារតីស្ម័គ្រចិត្តបកគលសេវានឹងឲ្យទៅច្រកចិញ្ចូលតែមួយទេហើយក្រសួងមួយមួយនឹងអ្នកខ្លះមិនទាន់មានសុឆន្ទៈដើម្បីផ្ដល់អាសេវាទាំងអស់ប្រឡែងចោលឲ្យទៅទេហើយជាពិសេសគឺលុយរងថ្ងៃនៅពេលដែលយើងមានមនុស្សនៅថ្នាក់ជាតិច្រើនគាត់ត្រូវតោងធនធាននៅថ្នាក់ជាតិច្រើនតាំងពីឡានសាំងបេសកកម្មសិក្ខាសាលាអីប្រសិនបើយើងរុញលុយនឹងទៅដល់ថ្នាក់ស្រុកហើយនឹងឃុំជាពិសេសខ្ញុំធ្លាប់និយាយពី1,000,000 ដុល្លារក្នុងមួយឃុំក្នុងមួយឆ្នាំនោះធនធានមនុស្សនឹងរត់ទៅតាមលុយហើយសេចក្តីសម្រាប់ចិត្តនឹងទៅទីនោះអានេះខ្ញុំសូមសង្ខេបបែបនេះសិនចា៎ត្រឡប់មកលោកសរចំថាវិញដូចដែលលោកបានដឹងហើយថាវាជារឿងមួយដែលកម្រដែលសម្ដេចហ៊ុនសែនហ៊ានរិះគន់គណៈរដ្ឋមន្ត្រីរបស់ខ្លួនជាសាធារណៈជាពិសេសគឺការបង្ហាញចំទៅក្រសួងពីរដែលជាក្រសួងមួយដែលលោកចាត់ទុកថាជាក្រសួងដែលយឺតហើយនឹងស្ទក់ជាងគេក្រៅពីក្រសួងពីរនេះសម្រាប់លោកតើលោកកថាក្រសួងណាផ្សេងទៀតដែលនៅតែមានភាពយឺតយ៉ាវឬក៏ថាភាពអសកម្មច្រើននៅក្នុងការគ្រប់គ្រងរបស់ខ្លួនខ្ញុំមើលទៅក្រសួងផ្សេងទៀតយើងឃើញថាមិនទាំងអស់ទេក្រសួងដែលកំណែតម្រង់ដែលដាក់រដ្ឋមន្ត្រីថ្មីហ្នឹងឃើញថាមានភាពប្រសើរជាងមុនហើយក៏ប៉ុន្តែក្រសួងដែលខ្ញុំគិតថាដែលកំពុងតែមានបញ្ហាខ្លាំងគឺពាក់ព័ន្ធក្រសួងយុទ្ធភ័ព្ផអញ្ចឹងឃើញថាតួអង្គក្រសួងយុទ្ធភ័ព្ផមានថារដ្ឋមន្ត្រីហ្នឹងអាយុរៀងច្រើនហើយទី1មួយទៀតយើងឃើញថាបើសិនយើងធ្វើការពិនិត្យឲ្យជ្រៅមែនតើក្រសួងយុទ្ធភ័ព្ផជាក្រសួងមួយដែលសំខាន់ណាសម្រាប់ធានានៅយុទ្ធភ័ព្ផសង្គមក៏ប៉ុន្តែបើយើងធ្វើពិនិត្យមើលនៅកម្ពុជាយើងពលរដ្ឋយំស្រែកដោយសារបាត់បង់ដីធ្លីឬក៏ជួបបញ្ហាសង្គមផ្សេងៗมันចេះចប់มันចេះហើយมันមានដំណោះស្រាយមួយដែលល្អសម្រាប់ពលរដ្ឋទៀតដូច្នេះខ្ញុំគិតថាក្រសួងនេះគួរតែមានការកែតម្រង់ឬក៏មានការរុះរើហើយក្រសួងផ្សេងទៀតយើងឃើញថាក្រសួងកសិកម្មក្រសួងកសិកម្មមែនតើក្រសួង3ដែលខ្ញុំគិតថាគួរតែបញ្ចូលគ្នាកសិកម្មធនធានទឹកអភិវឌ្ឍជនបទចាក្រសួង3មែនតើធ្វើរឿងកសិកម្មទាំងអស់បលាយអត់គ្រប់គ្រាន់ទេប៉ុន្តែបលាយមានហើយអត់ទឹកទៀត3ក្រសួងដែលធានារឿងកសិកម្មហ្នឹងចាចាអញ្ចឹងគួរតែមានការកែតម្រង់ឲ្យកន្លែងហ្នឹងក្រៅពីនេះទៀតយើងឃើញថាពាក់ព័ន្ធនឹងក្រសួងការបរទេសដែរក្រសួងការបរទេសយើងឃើញហើយ
ទូតយើងដែលនៅក្រៅមែនតែនទៅបំពេញភារកិច្ចហាក់ដូចជាមិនមែននៅក្នុងនាមទូតនីតិជារដ្ឋទេក៏ប៉ុន្តែដើរទូតនីតិជាគណៈបកនយោបាយច្រើនជាងចា៎ដូច្នេះយើងឃើញថាផលប្រយោជន៍ដែលបានមកប្រជាពលរដ្ឋបានមកជាតិហ្នឹងហាក់ដូចជាមិនឆ្លោះប្រចាំងពីទូតនីតិភារកិច្ចរបស់ទូតមួយមួយនោះទេអ្វីដែលសំខាន់ជាងទៀតខ្ញុំមើលឃើញដែរក្រសួងផ្សេងទៀតដែលពាក់ព័ន្ធទីហោះដូចក្រសួងមហាផ្ទៃចា៎ចា៎និយាយចំក្រសួងមហាផ្ទៃក្រសួងមហាផ្ទៃក្រសួងដែលធានានៅសន្តិសុខជូនពលរដ្ឋក៏ប៉ុន្តែមករយៈពេលយើងមិនថាមករយៈពេលយើងសិក្សាទៅបញ្ហាចោរកម្មបញ្ហាចាប់ចម្រិតអសកម្មនៅក្នុងសង្គមនឹងច្រើនមែនទែនរហូតដល់មានការភ័យខ្លាចហើយវាពាក់ព័ន្ធទៅនឹងច្បាប់ប្រឆាំងអំពើពុករលួយថាមិនអោយមន្ត្រីជាន់ខ្ពស់នឹងប្រកាសទ្រព្យសម្បត្តិជាសាធារណៈដោយសារខ្លាចសន្តិសុខអញ្ចឹងមានន័យថាក្រសួងមហាផ្ទៃមិនអាចធានាសន្តិសុខសង្គមបានទេអញ្ចឹងគួរតែមានការដោះដូរឲ្យបានចាចាលោកកែមលីប៉ះសិនបើរដ្ឋាភិបាលគ្មានការដោះដូររដ្ឋមន្ត្រីឬក៏រុះរើគណៈរដ្ឋមន្ត្រីទេតើលោកគិតថានឹងមានអផលប៉ះពាល់ដល់សិលឹកឆ្នោតរបស់គណៈបកប្រជាជនទេប៉ះសិនជាមិនមានការរៀបចំឲ្យបានល្អដោយក្រសួងថ្មីថ្មីដែលគាត់បានផ្លាស់ប្ដូរសាធារណជនអាចវាតម្លៃថាដូចជាអត់មានការប្រែប្រួលអញ្ចឹងបើអត់មានការប្រែប្រួលអ្នកបោះឆ្នោតចែកចេញជា2ទី1អ្នកបោះឆ្នោតមកក្រុមគាត់គិតថាបើគាត់ចង់បានស្ថានភាពដដែលគាត់ថាប៉ុណ្្នឹងគ្រប់គ្រាន់ហើយមានសេចក្តីសុខហើយអញ្ចឹងគាត់បោះឆ្នោតឲ្យគណៈបកកណ្ណាចាចាប៉ុន្តែបើសិនជាអ្នកនឹងឃើញថាមានបញ្ហាជឿនចង់ឃើញការផ្លាស់ប្ដូរថ្មីបើគណៈបកកណ្ណាអត់មានផ្លាស់ប្ដូរអីសោះអញ្ចឹងគេបោះឆ្នោតឲ្យគណៈបកក្រៅរដ្ឋាភិបាលអានឹងគឺច្បាស់ហ្មងហើយបើសិនជាមានអ្នកចង់មានការផ្លាស់ប្ដូរកាន់តែច្រើនឡើងច្រើនឡើងផលប៉ះពាល់ទៅដល់គណៈបកកណ្ដាលប៉ុន្តែបើសិនជាមានអ្នកមិនចង់ផ្លាស់ប្ដូរកាន់តែច្រើនឡើងច្រើនឡើងអ្នកអភិរិយបានប៉ុណ្្នឹងហើយចង់បាននេះទៀតដែលខ្ញុំតែនិយាយថាស្ដាប់គេឃោសនាហើយបានប៉ុណ្្នឹងហើយចង់បាននេះទៀតចា៎ប៉ុន្តែយើងត្រូវនិយាយ2 3ជំហានទៀតគឺថាបើពុករលួយប៉ុណ្្នឹងហើយមិនក៏នៅពុករលួយអីទៀតឆ្ងល់ដែរចា៎មានវិឡាមានឡានហើយបើកាន់ណាយយូរប៉ុណ្្នឹងហើយនៅចង់កាន់ណាយទៀតមិនអោយខ្វេកៗកាន់ផងមែនទេអានោះយើងបញ្ជាក់អញ្ចឹងទៅវិញណាអញ្ចឹងខ្ញុំគិតថាប្រហែលជាយើងត្រូវការដូរបើសិនជាមានការផ្លាស់ប្ដូរវាមាន2ទី1យើងផ្លាស់ប្ដូរដាក់មនុស្សថ្មីចា៎ទី2មនុស្សចាស់ក៏ដោយប៉ុន្តែគាត់ដូរវប្បធម៌អានឹងក៏ជាការប្រសើរដែរក្នុងផែនការយុទ្ធសាស្ត្រនីមួយៗខ្ញុំតែងតែឃើញយើងត្រូវកែតម្រង់បង្កើនសមត្ថភាពឲ្យដូរវប្បធម៌បុគ្គលដូរវប្បធម៌ស្ថាប័នចា៎ឥឡូវនេះគាត់ចាប់ផ្ដើមដូរវប្បធម៌បុគ្គលខ្ញុំពេញចិត្តចង់និយាយថាឲ្យមានការបាក់ចំហបន្តិចទៅធ្វើសាមញ្ញភាពតិចទៅអ្នកណាក៏ជួបបានរដ្ឋមន្ត្រីរដ្ឋលេខាធិការហ្នឹងទេទូរស័ព្ទទៅអីមកប៉ុតនេគេសុំជួបយុវជនសុំជួបក្រុមនេះសុំជួបអីជួបទៅហើយគាត់ក៏ចឹងដែរមិនចាំបាច់តែគេសុំជួបទេគាត់ចង់ជួបយុវជនក៏ចង់ជួបអ្នកຕົកមេរោគអេតចង់ជួបក្រុមបរោះស្លាញ់បរោះជួបបណ្ដាញកសិករជួបបណ្ដាញធសិក្លោម៉ូតូដុបអីចឹងអាជីវករអីគាត់ជួបសាមញ្ញសាមញ្ញទៅចា៎អាហ្នឹងគឺផ្លាស់ប្ដូរវប្បធម៌បុគ្គលទី2បើគាត់ដាក់មនុស្សដដែលប៉ុន្តែគាត់ផ្លាស់ប្ដូរវប្បធម៌ស្ថាប័នស្ថាប័នហ្នឹងយើងបើកទលាយតិចទៅកុំការយឡាយធិបតីពេក
អង្គការក្រៅរដ្ឋាភិបាលគណៈបពប្រឆាំងក្រមយុវជនថាចង់ចូលមើលក៏ចូលទៅចាអត់អីទេពីពួកស្ថាប័នខ្ញុំនឹងអត់ពុកលួយអីទេលួយកាក់អីចង់ឆែកឆេរចង់មើលអីអត់អីទេប៉ុន្តែសំខាន់ខាងក្រមខ្ញុំមានពេលដើម្បីសម្របរួលឲ្យមើលដែរទីហោបើចំហទៅក្រមការងារក្រសួងទាំងអស់បើសិនជា NGO ណាចង់ជាចង់ចូលជាសមាជិកចូលទៅចាចាទីហោថាអាជ្ញាធរសាវនកម្មជាតិគាត់ចុះធ្វើសាវនកម្មតាមក្រសួងនីមួយមួយគាត់ពីនេះទៅអង្គការណាចង់ចូលរួមមែនទេអ្នកវិភាគណាចង់ដឹងរឿងឬមួយគណៈបព្វឆាំងសមាជិកសភាគាត់មានទូនទីតាមដានអញ្ចឹងចង់ចូលរួមមកទៅខេត្តមួយគ្នាទៅមើលនៅខេត្តកពតទៅមើលនៅខេត្តតាកែវទៅមើលទី10ទីហោហ៊ានទេបើសិនជាផ្លាស់ប្ដូរវប្បធម៌ស្ថាប័នហ្នឹងអាហ្នឹងក៏កែដែរមិនចាំបាច់តែមនុស្សទេណាព្រោះមនុស្សកែហើយយើងចង់បានឯទៀតណាអាហ្នឹងរឿងទី2រឿងទី3បើសិនជាដាក់មនុស្សទៅដែលក៏បានដែរប៉ុន្តែយើងត្រូវដូរប្រព័ន្ធព័ត៌មានឲ្យបានច្បាស់ប្រព័ន្ធគ្រប់គ្រងឲ្យបានល្អប្រព័ន្ធតាមដាននិងត្រួតពិនិត្យឲ្យបានហើយនិងប្រព័ន្ធវិមជ្ឈការវិសមជ្ឈការដែលយើងបានលើកឡើងតែឲ្យគេធ្វើទូនទីរបស់យើងចាំមើលវិញប៉ុន្តែយល់ល្អបំផុតខ្ញុំឃើញប្រវត្តិសាស្ត្រខ្មែរយើងធ្វើតស្លាប់អត់ចង់ឃើញគេធ្វើឯងខ្ញុំចង់លើកទឹកចិត្តឲ្យអ៊ំអ៊ំតាតាដែលគាត់កំពុងធ្វើក្នុងជារដ្ឋមន្ត្រីយុបយុរមន្ត្រីណាគាត់ត្រូវមានសេចក្តីក្លាហានចង់មើលក្មេងជំនាន់ក្រោយដឹកនាំចា៎តើល្អប៉ុណ្ណាហើយគាត់ដើរតួនាទីជាអ្នកតម្រង់ដើរតួនាទីជាអ្នកផ្ដល់បច្ចេកទេសដើរតួនាទីជាអ្នកតាមដានជាអ្នកផ្ដល់ប្រឹក្សាទៅដល់ក្មេងជំនាន់ក្រោយហ្នឹងណាចឹងជាការប្រសើរឲ្យចាស់ទុកមួយពីរឯងទុកគាត់នាំលេងទីហោទៅកីឡាកររៀលម៉ាឌ្រីតឬមួយក៏មែនយូអីគឺគេដាក់ក្មេងថ្មីថ្មីនឹងមើលឲ្យចាស់ហ្នឹងដែលគាត់ចូលនិវត្តឬក៏គាត់មិនទាន់ចូលនិវត្តទេគាត់លេងម្ដងមកកាលហើយគាត់នាំលេងគាត់ឃើញកីឡាករគាត់ទីហោដូចឯដាំមកម៉ារ៉េតអីគាត់មានជំនាញបទពិសោធន៍ធ្វើខាងងារក្រសួងបរិស្ថានគាត់ខ្លាយទៅជាទីប្រឹក្សាក្រសួងបរិស្ថានហើយគាត់ឲ្យក្មេងលេងមែនទេឲ្យសាយសម្អាលនឹងគាត់លេងហើយជួយតម្លែតម្រង់មានចំណុចខ្លះគាត់នៅបាត់វិសោធគាត់មានចំណុចខ្លះក្មេងក៏រៀនបានពីក្រៅជឿនគាត់លឿនជាងចា៎អញ្ចឹងយើងផ្គុំអាពីរនឹងចូលគ្នាខ្ញុំគិតថាទទួលបានជោគជ័យកាន់តែចាស់យូតស្ពឹកសពុនបញ្ញាអន់អាជីវប្រផេះនឹងវាដាច់ដោយយើងមើលសក់យើងជ្រុះរហូតហ្នឹងហ្នឹងពីខ្មៅទៅសពីសទៅជួនកាលអស់ទៅទៀតអញ្ចឹងវាវិវត្តជាចិត្តគំនិតក៏វិវត្តមែនទេបញ្ញាក៏វិវត្តកម្លាំងក៏វិវត្តរូបកាយយើងក៏វិវត្តហើយហេតុអីបានយើងមិនហ៊ានទទួលស្គាល់បាទចា៎ត្រឡប់មកលោកអសូរអញ្ចឹងថាវិញលោកគាត់ថាសំលេងឆ្នោតដែលគណៈបព្វវិជាជននឹងទទួលបានបើសិនមិនមានការដោះដូរបានត្រឹមត្រូវហ្នឹងតើមានកម្រិតណាដែរតើកម្រិតដែលរហូតដល់ថាមិនព្រួយបារម្ភថានឹងអាចមានអ្នកណាមកប្រកួតប្រជែងឬយ៉ាងណាដែរខ្ញុំមើលទៅការធ្វើកំណាយទ្រង់គណៈរដ្ឋមន្ត្រីគឺជារឿងមួយដែលខ្ញុំឃើញថាប្រហែលជារដ្ឋាភិបាលមានការព្រួយបារម្ភខ្លាំងនៅក្នុងកលតិស័កនេះជាពិសេសគឺត្រៀមនឹងការបោះឆ្នោតនៅពេលខាងមុខអញ្ចឹងបើសិនជាគណៈដូមនុស្សដូចលោកមន្តកែមលីលើកឡើងអញ្ចឹងមិនដូប្រព័ន្ធមិនបែងចែកភារកិច្ចទូនីតិជាក់ជាក់លាក់ទេខ្ញុំគិតថាมันមានអីប្រែប្រួលដែរពលរដ្ឋប្រជាពលរដ្ឋគាត់ចង់ឃើញការប្រែប្រួលពិតប្រាកដរឿងដូរអ្នកណាដាក់អ្នកណាมันសំខាន់ដែរទីហោរឿងពុកកលួយលែងវាមានតិចអយុត្តិធម៌សង្គមវាថយចុះ
តឡាការចាប់ផ្ដើមឯករាជ្យកងកម្លាំងប្រដាប់អាវុធមន្ត្រីហ្នឹងគឺជាមន្ត្រីរបស់ជាតិមិនមែនជារបស់គណៈបកអាហ្នឹងគេគាត់ចង់ឃើញគាត់ចង់ឃើញសេវាសាធារណៈហ្នឹងល្អមែនបំរើតែផលប្រយោជន៍ក្រមឬក៏បកពួកគាត់ចង់ឃើញសេវាសុខាភិបាលហ្នឹងល្អមិនចាំបាច់ទៅពេទ្យឯកជនទេចា៎ក៏តែពេទ្យរដ្ឋគឺជាអ្នកធានានៅសេវាល្អសម្រាប់ពួកគាត់ហ្នឹងអញ្ចឹងបើសិនជាគណៈរដ្ឋមន្ត្រីមានការរុះរើមែនហើយដាក់មនុស្សថ្មីរៀបចំប្រព័ន្ធគ្រប់គ្រងច្បាស់លាស់ការផ្ដល់ទូនីតិច្បាស់លាស់លែងប្រើប្រព័ន្ធអនុសាសន៍និយមហើយមានការតាមដានប្រព័ន្ធត្រួតពិនិត្យតាមដានវិធម្លៃត្រឹមត្រូវខ្ញុំគិតថាពលរដ្ឋនឹងមើលឃើញការប្រែប្រួលហ្នឹងក៏តែជាទស្សនៈខ្ញុំទេខ្ញុំយល់ថាការកែតម្រង់របស់រដ្ឋាភិបាលខ្ញុំគិតថាมันហាក់ដូចជាมันដើរលឿនទៅមុខឯងមូលហេតុយើងឃើញ5អាណត្តិហើយมันមានអីប្រែប្រួលជាដុំកភួនទេខ្ញុំគិតថាបើសិនជារដ្ឋាភិបាលអាចធ្វើការកែតម្រង់បានមែននោះតាំងពីអាណត្តិមុនម្លេះដែលអាសនៈរហូតដល់90កៅអីជាងនោះអាចធ្វើឲ្យបានសច្ចិតអញ្ចឹងខ្ញុំគិតថានៅពេលនេះខ្ញុំមិនមានសុឆន្ទៈណាមួយថារដ្ឋាភិបាលនឹងកែហើយនឹងអាចទាញយកសម្លេងឆ្នោតច្រើនលឹះលុបដោយអាណត្តិមុនទេបាទចាចាអរគុណឥឡូវនេះដែរដោយសារតែយើងនឹងបើកនៅប្រព័ន្ធទូរស័ព្ទដើម្បីទទួលប្រិមត្តគឺប្រិមត្តអាចទូរស័ព្ទចូលរួមសាកសួរនៅសំណួរមកកាន់នៅវិក្កាមិនយើងទាំងពីរនោះគឺលោកកែមលីនិងលោកសូចន្ទាគឺតាមរយៈលេខទូរស័ព្ទ0165 696 10055 0996 10055ចាប់បន្តពីកម្មវិធីនឹងសម្រាប់នាពេលបន្តិចទៀតចាដូច្នេះយើងខ្ញុំទាំងអស់គ្នាសូមពេលសម្រាប់មួយភ្លែតសិនមុននឹងបន្តកម្មវិធីបន្តលោកអ្នកកំពុងស្ដាប់ការផ្សាយកម្មវិធីវេទិកាសង្គមនិងនយោបាយចូលរួមនៅក្នុងកម្មវិធីតាមរយៈលេខទូរស័ព្ទ0166610055 0996610055កម្មវិធីវេទិកាសង្គមនិងនយោបាយនៅវេលាម៉ោង10ដល់ម៉ោង11ថ្ងៃទី3ខែមីនាឆ្នាំ2016នេះកម្មវិធីវេទិកាសង្គមនិងនយោបាយនឹងពិភាក្សាលើប្រធានបទហេតុផលរុះរើគណៈរដ្ឋមន្ត្រីវាគ្មិនចូលរួមលោកកែមលីអ្នកតាមដានស្ថានភាពសង្គមនិងលោកសូចន្ទាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយចង់ដឹងពីព្រឹត្តិការណ៍ជាតិនិងអន្តរជាតិនយោបាយសង្គមវប្បធម៌និងសេដ្ឋកិច្ចសូមស្ដាប់វិទ្យុ VU FM ផ្សាយ3ម៉ោងក្នុងមួយថ្ងៃម៉ោង6ដល់ម៉ោង7ព្រឹកម៉ោង12ដល់ម៉ោង1រសៀលនិងម៉ោង6ដល់ម៉ោង7យប់ក្រៅពីនេះលោកអ្នកអាចតាមដានស្ដាប់កម្មវិធីព័ត៌មានខ្លីនៅរៀងរាល់ម៉ោងនិងអាចតាមដានព័ត៌មាននិងកម្មវិធីផ្សាយរបស់វិទ្យុ VU តាមរយៈគេហទំព័រ www.vayofm.com អេទីអីយ៉ៃចាប់ប៉ះចាស់លាញ័រញ័រដល់តាមផ្លូវអត់ចេះមើលឯងបុកបោះបាត់ហើយហ្នឹងចៅប្រុសចៅស្រីយ៉ៃសុំ100មកចៅគ្មានលុយគ្មានអីនៅហ្នឹងឯងចាំឲ្យមកទៅវត្តទៅវាចាប់ប៉ះទៅឆ្ងាយទៅឆ្ងាយយ៉ៃកន្លែងគេស៊ីចុកខ្ពើមទៅភាពគ្មានសិលធម៌ចំពោះអ្នកដតីប្រៀបដូចមិនផ្ដល់តម្លៃសម្រាប់ខ្លួនឯងបំណងល្អពីវត្ថុខ្មែរអន្តរជាតិ VU FM លោកអ្នកក
ំពុងស្ដាប់ការផ្សាយកម្មវិធីវេទិកាសង្គមនិងនយោបាយចូលរួមនៅក្នុងកម្មវិធីតាមរយៈលេខទូរស័ព្ទ016 66 10 55 099 66 10 55គោរពនឹងជម្រាបសួរប្រិមត្តម្នាក់ស្ដាប់សាជាថ្មីម្ដងទៀតមកកាន់កម្មវិធីវេទិកាសង្គមនិងនយោបាយឥឡូវនេះយើងបានបើកប្រព័ន្ធទូរស័ព្ទដែលមានលេខ2ខ្សែគឺ016និង099ដែលមានលេខដូចគ្នា6610 55ឥឡូវនេះយើងមានប្រិមត្តវាសនាវាសនានៅភ្នំពេញអាឡូជម្រាបសួរវាសនាចា៎ឥឡូវនេះយើងភ្ជាប់ទៅកាន់វាសនាជាប្រិមត្តនៅរាជធានីភ្នំពេញម្ដងទៀតចា៎អាឡូជម្រាបសួរវាសនាចា៎ឥឡូវនេះដែរឃើញថាមានបញ្ហាបច្ចេកទេសសូមជម្រាបថាប្រិមត្តគឺអាចទូរស័ព្ទចូលរួមមកបានចា៎តាមរយៈលេខទូរស័ព្ទទាំង2ខ្សែចា៎គឺ016និង099 66 1055តកតងតនឹងការរុះរើគណៈរដ្ឋមន្ត្រីនេះផងដែរនេះខ្ញុំក៏នៅមានសំណួរជាច្រើនទៀតទៅកាន់វាគ្មិនយើងសម្រាប់រូបលោកកែមលីផ្ទាល់មានការលើកឡើងថាតកតងតនឹងការដោះដូរក៏ដូចជាការរុះរើនេះគឺដោយសារតែការមើលឃើញអំពីការគៀកនឹងមកដល់ថ្ងៃបោះឆ្នោតតើលោកគិតថាតាន់ពេលដែរទេតើទោះបីវាថាផ្លាស់ប្ដូរតើផ្លាស់ប្ដូរបានទេនៅក្នុងគណៈនេះនៅពេលដែលការបោះឆ្នោតកាន់តែគៀកហើយនៅពេលដែលរដ្ឋពិបាកក៏បានបង្ហាញអំពីកំណែទម្រង់នោះដែរប៉ុន្តែលោកគិតថាតើកំណែទម្រង់នេះគ្រប់គ្រាន់ហើយឬនៅឬក៏គិតថាតើកំណែទម្រង់នេះបានប្រមាណភាគរយដែរយើងមិនទាន់មានការវាតម្លៃអំពីការកំណែទម្រង់ពាក់កណ្ដាលណាស់ទេណាចា៎ហើយក៏មិនទាន់ឃើញលទ្ធផលចេញពីការវាតម្លៃផែនការអភិវឌ្ឍជាតិដែរសូចនាករកៅជាម៉ៃ join monitoring indicator សូចនាកររួមផែនការយុទ្ធសាស្ត្រហ្នឹងគឺអត់ទាន់មានការវាតម្លៃក៏ប៉ុន្តែតិចឬក៏ច្រើនយើងឃើញមានរបបកំហើញថ្មីថ្មីជាពិសេសក្រសួងពាណិជ្ជកម្មយើងឃើញមានការចូលបញ្ជីក្រុមហ៊ុនតាមអនឡាញចា៎ការបើកចំហច្រើនអេដាមសុនចន្ទលហើយក្រសួងអប់រំចា៎តិចឬក៏ច្រើនគាត់មានកម្មវិធីកំណែទម្រង់ខ្លះខ្លះកែខ្លះខ្លះក្រសួងសេដ្ឋកិច្ចរៃវត្ថុបានមិនទាន់ធំដុំអីទេក្រសួងសេដ្ឋកិច្ចរៃវត្ថុខ្ញុំគិតថាយុវឋានពុនដាយុវឋានកយគួរតែមានកំណែទម្រង់របៀបនេះយើងអាចធ្វើកម្រងសាក់លបងកយមកកាពុនដាមកកាទិដ្ឋខណ្ឌ3មកកាឲ្យក្រុមហ៊ុនប្រមូលពុនមកខណ្ឌទៅហើយក្រុមហ៊ុននឹងរត់សហការគ្នាមកខណ្ឌទៅហើយនឹងរត់ធ្វើខ្លួនឯងមកខណ្ឌទៅធ្វើការប្រៀបធៀបហ៎ចាំរយៈពេល1ឆ្នាំឬក៏2ឆ្នាំយើងឃើញថាតើពន្ធដារហ្នឹងវាបាត់បង់ប៉ុណ្ណាវាអត់ប៉ុណ្ណាចាអានឹងរឿងមួយរឿងទី2កយក៏ចឹងដែរកយនៅតាមព្រំដែននៅទីថាកយប៉ោយប៉ែតបវត្តភ្នំដិនចឹងក្រុមហ៊ុនយកមកប្រមូលពន្ធតាមព្រំដែនហ្នឹងមកប៉ោយប៉ែតមើលហើយក្រុមហ៊ុននឹងរត់សហការគ្នានៅភ្នំដិនទៅហើយបវត្តហ្នឹងដាក់រត់ទៅដែរទីហោណាហើយយើងសាករបងមើលថាតើពន្ធកយហ្នឹងវាកើនអត់អាចំនួននឹងវាកើនអត់អាហ្នឹងយើងឃើញហ្នឹងតែលើកលែងតែយើងមិនចង់ធ្វើខ្ញុំគិតថាតន់ដំណើររបស់របៀបហ្នឹងណាចា៎ហើយយើងដាក់មនុស្សថ្មីថ្មីឲ្យលេង
ពួកមនុស្សចាស់ចាស់ដែលគាត់មានបទពិសោធន៍គាត់មានតណាណាគាត់នៅក្បែរក្បែរហ្នឹងគាត់ថាយើងដាក់មនុស្សថ្មីឲ្យគាត់លេងសាកមើលមើលហើយឲ្យគាត់មានចំណុចអីថ្មីថ្មីធម្មតាមនុស្សដែលចូលមកកាន់តំណែង NGO ជាក្រុមហ៊ុនឬមួយក៏រដ្ឋដែលចូលមកដំបូងចង់អភិរក្សខ្លះហើយក៏ចង់មានស្នាដៃខ្លួនឯងខ្លះដែលថ្មីបង្កើតឡើងដោយខ្លួនឯងអាហ្នឹងដែលជាការរីកចម្រើនពីមួយតំណាក់មួយតំណាក់អញ្ចឹងខ្ញុំគិតថាល្អអាហ្នឹងមួយទៀតក្នុងពេលនេះខ្ញុំគិតថារដ្ឋាភិបាលត្រូវហ៊ានធ្វើចា៎ដូចខ្ញុំបានលើកឡើងម្ដងហើយម្ដងទៀតថាយើងធ្វើកំណែតម្រង់វិមជ្ឈការវិសមជ្ឈការយូរហើយតាំង1993កម្មវិធីសិលាPLG កម្មវិធីដៃគូអបាកិអមូលដ្ឋានឥឡូវនេះមកចូលមកដល់កម្មវិធីជាតិសម្រាប់អភិវឌ្ឍតាមបែបជាតិតៃចា៎ថ្នាក់ក្រោមជាតិហើយឧបសគ្គនៃការធ្វើនេះយើងខ្ញុំមើលឃើញរបាយការណ៍របស់ Asia Foundation របាយការណ៍របស់កម្មវិធីជាតិនឹងឃើញរឿងឧបសគ្គអត់មានបច្ចេកទេសច្រើនធំអត់អាចផ្ទេពុនដាទៅបានទេដោយសារបច្ចេកទេសខ្ញុំអត់អាចដាក់លុយឲ្យបានច្រើនទេដោយសារបច្ចេកទេសខ្ញុំគិតថាមិនមែនជាមូលហេតុទេនៅពេលដែលយើងរៀបចំកញ្ចប់ថវិកា1លានដុល្លារសម្រាប់មកឃុំឬមួយសង្កាត់ឲ្យទៅឃុំយើងតម្រូវមានគោលការណ៍ឃុំទៅរើសអ្នកជំនាញពីថ្នាក់ជាតិពីថ្នាក់ខេត្តមែនណាចា៎ហើយយើងមានផែនការអ្នកណាទៅធ្វើនៅឃុំយើងបានប្រាក់ខែដូចហើយមានការលើកទឹកចិត្តសម្រាប់សម្រួលឲ្យគាត់អាចស្នាក់នៅធ្វើនៅឃុំនឹងបានហើយលើកទឹកចិត្តភូមិណាដែលខ្លួនភូមិឃុំខេត្តយើងនៅហ្នឹងយើងទៅនឹងទៅខ្ញុំគិតថាអាចបច្ចេកទេសនឹងទៅពន្ធដារនឹងទៅឲ្យតែយើងប្រគល់នៅសេចក្តីសម្រាប់ចិត្តឲ្យណាហើយកំណែតម្រង់បើសិនជាយើងមានការផ្លាស់ប្ដូរគណៈរដ្ឋមន្ត្រីខ្លះឬគណៈរដ្ឋមន្ត្រីតដាលយើងត្រូវវិមជ្ឈការសេចក្តីសម្រាប់ចិត្តឲ្យគាត់ពេញលេញហ្មងក្រសួងនីមួយៗដែលយើងទុកចិត្តលើរដ្ឋមន្ត្រីណាមួយឲ្យរដ្ឋមន្ត្រីនឹងអាចកាត់ឲ្យរដ្ឋមន្ត្រីនឹងអាចផ្លាស់ប្ដូរបានចាចាកញ្ញាប្រធានយុវឋានឬមួយក៏មន្ត្រីសំខាន់ខាងហ្នឹងគាត់មានសិទ្ធិផ្លាស់ប្ដូរអ្នកដែលមានគុណភាពប៉ុន្តែក៏យើងត្រូវដាក់លក្ខខណ្ឌនេះណាកាលណាគាត់ផ្លាស់ប្ដូរចូលឡើងយូរកាលគាត់ដាក់តែបងប្អូនគាត់មិត្តភក្តិគាត់ទាត់គេចោលទោះបីគេមានគុណភាពអាហ្នឹងក៏អត់ល្អដែរអញ្ចឹងខ្ញុំគិតថាអាចនឹងទៅរួចចាមុនអរគុណលោកកែមលីឥឡូវនេះយើងបន្តទទួលប្រិមិត្តវាសនាភ្នំពេញអាឡូជំរាបសួរវាសនាអាឡូជំរាបសួរបាទចាចាវាសនាមានសំណួរអ្វីដែលចង់សាកសួរសូមអញ្ជើញបាទសូមជំរាបសួរលោកបណ្ឌិតកែមលីនិងលោកគ្រូចន្ទាបាទសូមជំរាបសួរវាសនាបាទខ្ញុំចង់សូមសួរសំណួរទៅលោកវាគ្មិនទាំងទីតើតាមនឹងគណៈរដ្ឋមន្ត្រីបច្ចុប្បន្នខ្ញុំឃើញថាគណៈរដ្ឋមន្ត្រីនៅក្នុងប្រទេសកម្ពុជាយើងហាក់ដូចជាមានចំនួនសមាជិកច្រើនតួយ៉ាងដូចជាក្រសួងមួយមួយហ្នឹងឃើញមានរដ្ឋមន្ត្រីមួយហើយរដ្ឋលេខាធិការអីហ្នឹងរហូតដល់ទៅ6 7នាក់ក្រសួងខ្លះមានដល់9នាក់អីអញ្ចឹងហើយឃើញថាចំនួនគណៈរដ្ឋមន្ត្រីដែលច្រើនសន្ធឹកសន្ធាប់សម្រាប់ប្រទេសយើងដល់តូចនេះតើវាផ្ដល់ផលចំណេញឬក៏វាខាតបង់អីខ្លះសម្រាប់ប្រជាជនមូលសូមលោកមិត្តមានចាចាអរគុណច្រើនលោកវិស្នាចាសូមជម្រាបលាចាសូមជូនសំណួរនេះទៅកាន់លោកសុចន្ទាមុននិងលោកកែមលីចាជាការពិតបើយើងធ្វើការប្រៀបធៀបសមាជិកគណៈរដ្ឋមន្ត្រីនៅកម្ពុជាយើងដែលមានពលរដ្ឋប្រហែលជា15លាននាក់14លាននាក់ជាងយើងឃើញថាជារដ្ឋមន្ត្រីជាគណៈរដ្ឋមន្ត្រីដែលក្បាលធំហ៎ពីពូមើលទៅគណៈរដ្ឋមន្ត្រីសមាជិកគណៈរដ្ឋមន្ត្រីដែលរាប់ពី
រដ្ឋមន្ត្រីមករហូតដល់រដ្ឋលេខាធិការនឹងប្រមាណជា300នាក់ជាងណាបើរាប់អនុរដ្ឋលេខាធិការទៀតច្រើនមែនទែនក៏ប៉ុន្តែគណៈនិយាយពីគណៈរដ្ឋមន្ត្រីគេគិតអំពីសមាជិកដែលជាមន្ត្រីនយោបាយអញ្ចឹងរាប់ពីរដ្ឋលេខាធិការឡើងកម្ពុជាយើងចំនួននេះច្រើនមែនទែនបើយើងធ្វើការប្រៀបធៀបជាមួយប្រទេសជិតខាងដូចក្រសួងនៅថៃប្រមាណជា10ប្រមាណ18 19ក្រសួងហ្នឹងចាចាបាទហើយពលរដ្ឋប្រមាណជា60លាននេះអញ្ចឹងយើង15លាននេះយើង20ប្រមាណ26 27ក្រសួងអញ្ចឹងខុសគ្នាឆ្ងាយសំណួរថាតើចំណេញអីដែលយើងដាក់សមាជិកគណៈរដ្ឋមន្ត្រីច្រើននេះហើយខាតអីខ្ញុំគិតថាផលចំណេញប្រហែលជាចំណេញទៅក្រមឬក៏បពួកច្រើនជាងពីពោះបានតួនាទីតំណែងជារដ្ឋមន្ត្រីច្រើនរដ្ឋលេខាធិការច្រើនក៏ប៉ុន្តែរឿងខាតវិញខាតទីមួយខាតលុយជាតិពីពោះយើងឃើញថារដ្ឋមន្ត្រីច្រើនឧបនាយករដ្ឋមន្ត្រីច្រើនរដ្ឋលេខាធិការច្រើនក៏ប៉ុន្តែតួនាទីភារកិច្ចអត់ច្បាស់លាស់ជាន់ជើងគ្នាដូច្នេះប្រសិទ្ធភាពនៃការងារអត់មានអញ្ចឹងមានន័យថាជាការខាតបង់ថវិកាជាតិយ៉ាងធ្ងន់ធ្ងរចា៎បើសិនបើយើងកាត់បន្ថយឧមាថាបើយើងធ្វើការកាត់បន្ថយក្រសួងនៅកម្ពុជាយើងមកត្រឹមប្រមាណជា15ឬ16ខ្ញុំគិតថាអាចសមរម្យហើយចំនួនគណៈរដ្ឋមន្ត្រីហ្នឹងគួរតែបន្ថយមកខ្ទង់ប្រមាណ25ទៅ30រូបទៅខ្ញុំគិតថាល្អប្រសើរហើយបែងចែកការបែងចែកតួនាទីភារកិច្ចច្បាស់លាស់មិនជាន់គ្នាហើយនឹងវិមជ្ឈការអំណាចពីរដ្ឋមន្ត្រីពីនាយករដ្ឋមន្ត្រីទៅរដ្ឋមន្ត្រីមួយតាមក្រសួងខ្ញុំគិតថានឹងប្រសើរជាងអាចនាំឲ្យការអនុវត្តតួនាទីនឹងមានប្រសិទ្ធភាពហើយនឹងប្រសិទ្ធផលខ្ពស់ក្រៅពីនេះទៀតខ្ញុំឃើញយល់ឃើញថាការដែលដាក់សមាជិកគណៈរដ្ឋមន្ត្រីច្រើនបែបនេះវាអាចជាឥទ្ធិពលមួយមើលឃើញទៅមានន័យថាបើយើងមើលទៅហាក់ដូចជាគណៈបដិឆ្នះឆ្នោតហ្នឹងគ្រាន់តែដើម្បីចែកអំណាចគ្នានៅក្នុងគណៈរដ្ឋមន្ត្រីឯងចា៎ក៏ប៉ុន្តែភ្លេចគិតរឿងប្រសិទ្ធភាពនៃរដ្ឋបាលសាធារណៈថ្នាក់ក្រោមជាតិមានន័យថាពីថ្នាក់ខេត្តទៅថ្នាក់ស្រុកទៅថ្នាក់ឃុំមន្ត្រីរដ្ឋបាលសាធារណៈទាំងអស់នោះมันអាចបំពេញតួនាទីភារកិច្ចបានច្បាស់លាស់ហើយឋិតនៅក្រោមគំនិតនយោបាយទៀតយើងមើលត្រឹមអគ្គនាយកចុះក្រោមមានន័យថាជាមន្ត្រីរដ្ឋបាលសាធារណៈក៏ប៉ុន្តែផ្ទុយទៅវិញពួកគាត់ត្រូវបានបង្ខំឲ្យធ្វើជាសមាជិកគណៈបកនយោបាយនេះគណៈបកនយោបាយកណ្ដាលដូច្នេះខ្ញុំគិតថាហ្នឹងវាមិនមែនជាប្រសិទ្ធភាពទេដែលត្រូវតែកែសម្រួលទៅអាចធ្វើឲ្យគណៈរដ្ឋមន្ត្រីមានសិទ្ធិខ្ពស់បាទចាចោះលោកកែមលីវិញឆ្លើយនឹងសំណួររបស់ប្រិមិត្តយើងចាបាទខ្ញុំគិតថាក្រសួងយើងមាន28ចាបើយើងបញ្ចូលក្រសួងឲ្យវាបានល្អិតបញ្ចូលគ្នាវិញណាខ្ញុំឧទាហរណ៍ក្រសួងសេដ្ឋកិច្ចរាយវត្ថុក្រសួងពាណិជ្ជកម្មក្រសួងសិប្បកម្មនិងឧស្សាហកម្មក្រសួងរាយធម្មពល4ហ្នឹងក៏មិនតែមួយទេហើយក្រសួងសេដ្ឋកិច្ចរាយវត្ថុនិងក្រសួងពាណិជ្ជកម្មក៏ដំបូងដែលខ្ញុំបង្កើតហ្នឹងមានដំណោះផលប្រយោជន៍ច្រើនទៅហើយចុះតម្រាំយើងបង្កើតក្រសួងសិប្បកម្មឧស្សាហកម្មទៀតហើយឧស្សាហកម្មរាយនិងធម្មពលលើដូនរាយនិងធម្មពលទៅទៀត
ញ្ចឹងវាមានបញ្ហាច្រើនណាស់បើសិនជាយើងបញ្ចូលយើងធ្វើការវិភាគមុខងារនឹងភារកិច្ចបានច្បាស់យើងគ្រាន់តែដាក់អគ្គនាយកខាងផ្នែកពាណិជ្ជកម្មអគ្គនាយកខាងផ្នែកសិប្បកម្មឬក៏ប្រធាននាយកដ្ឋានសិប្បកម្មឧស្សាហកម្មពាណិជ្ជកម្មរ៉ែធម្មពលយើងប្រើប្រាស់ថាវិការតិចមែនទែនហើយខ្ញុំចង់ឃើញនៅពេលដែលយើងវិភាគមុខងារភារកិច្ចក្រសួងតែមួយសិនតាមវិធានជាតិរហូតដល់ថ្នាក់ខេត្តហើយខ្ញុំអាចធ្វើបានបើសិនជាស្ម័គ្រចិត្តខ្ញុំធ្លាប់ធ្វើឲ្យរដ្ឋថាអត់យកលុយទេវិភាគតាំងពីទួនាទីភារកិច្ចរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកក្រសួងណាតូចមួយសិនទៅហើយខ្ញុំអាចទៅសេតារាងទួនាទីភារកិច្ចថាថាវាស់វែងមែនក្នុងមួយថ្ងៃក៏ធ្វើ8ម៉ោងក្នុងមួយសប្តាហ៍គាត់ធ្វើ5ម៉ោង5ថ្ងៃហើយគាត់ធ្វើតាន់ខ្ញុំទៅសេ term reference ទៅសេទួនាទីភារកិច្ច1យុវថាអគ្គនាយករដ្ឋាភិបាលអនុរដ្ឋាភិបាលរហូតដល់ប្រធានមន្ទីររហូតដល់ការិយាល័យនៅស្រុកធ្វើមួយក្នុងរយៈពេលខ្ញុំគិតខ្ញុំធ្លាប់ធ្វើក្នុងរយៈពេលតែ3ខែទេធ្វើហើយយើងដឹងថាត្រូវការមនុស្សប្រមាណមកចាក្រសួងនឹងត្រូវការមនុស្សប្រមាណនេះហើយមនុស្សបច្ចុប្បន្នប្រមាណនេះទី2យើងសាក់លបងរៀបទៅកុំខ្លាចនៅពេលដែលយើងធ្វើការវិភាគមុខងារភារកិច្ច functional task analysis យើងធ្វើទួនាទីភារកិច្ច term reference ច្បាស់លាស់ហើយយើងគិតថាត្រូវការមនុស្សប្រមាណហើយមានជំនាញឯខ្លះចាដើម្បីឲ្យមនុស្សនឹងអាចធ្វើបានតាមវិធានជាតិថ្នាក់ខេត្តមកក្រសួងត្រូវការប្រាក់ខែប្រមាណចារដ្ឋមន្ត្រីមិនទៅជាង $100,000 ទេមួយខែអាចធ្វើបានបើសិនជាមនុស្សនឹងយើងវិភាគធំធៅហើយអ្នកណាធ្វើការក្រុមហ៊ុនអត់អាចធ្វើការងាររដ្ឋបានទេអ្នកណាធ្វើការងារ NGO អត់អាចធ្វើការងារបុគ្គលិកសាមញ្ញចាមិនទៅជាង $500ទេបានគ្រប់ពីព្រោះការសិក្សាសេដ្ឋកិច្ចសង្គមអាកូសា600ជាងបានអាចគ្រប់បើនំពេញនៅជនបទអត់ទេមកគ្រួសារទៅ200 250អីនឹងគ្រប់ហ្នឹងគាត់រស់បានណានៅជនបទឆ្ងាយគាត់ចំណាយតិចអញ្ចឹងយើងរៀបប្រាក់ខែអញ្ចឹង100,000 50,000 10,000អីអញ្ចឹងតាមហ្នឹងហើយអ្នកណាចង់ធ្វើការក្រុមហ៊ុនគាត់ទៅក្រុមហ៊ុនទៅដើម្បីផ្ដល់ការងាររៀបតែមួយធ្វើការវិភាគមុខងារភារកិច្ចទៅសេតារាងតាមដាន3ខែហើយចាប់ដើមរៀបមនុស្សហ្នឹងមនុស្សផ្សេងៗនៅនៅសល់យើងគិតដាក់តាណាឬមួយក៏ពេលចូលនិវត្តឲ្យគាត់ចូលនិវត្តទៅឬមួយទៅជួយប្រឹក្សាទៅកុំឲ្យគាត់លេងឲ្យគាត់ជួយណាហើយយើងចាប់ប្រើធ្វើរយៈពេលមួយឆ្នាំហ្នឹង2016ហ្នឹងធ្វើតន់ហើយខ្ញុំស្ម័គ្រចិត្តជួយខ្ញុំមានក្រុមការងារព្រោះខ្ញុំធ្លាប់ធ្វើឲ្យអាជ្ញាធរជាតិធ្លាប់ធ្វើឲ្យក្រមរដ្ឋសាជាតិកម្ពុជាដើម្បីកុមារធ្លាប់ធ្វើឲ្យគណនីរងរដ្ឋបាលហើយនឹងក្រសួងគុំកិច្ចខ្ញុំដឹងហើយនឹងការវិភាគមុខងារភារកិច្ចរបស់ក្រសួងមួយមួយខ្ញុំតាមដានដែរពួកដៃគូអភិវឌ្ឍមកជួយសឹងតែគ្រប់ក្រសួងដែរណាប៉ុន្តែយើងអត់ហ៊ានអះកាត់ឲ្យធ្វើគណនីរងរដ្ឋបាលសាធារណៈនឹងខ្ញុំតាមច្រើនណាស់អញ្ចឹងបើសិនតែធ្វើបានហើយត្រូវការទូនីតិអីខ្លះថ្នាក់ជាតិថ្នាក់ខេត្តថ្នាក់ឃុំស្រុកហ្នឹងទៅការមនុស្សប្រមាណជំនាញប្រមាណហើយលុយប្រមាណដើម្បីប្រតិបត្តិការអញ្ចឹងយើងវាតម្លៃទៅដឹងហ្មងហើយបើសិនជាយើងធ្វើបានក្នុងរយៈពេល6ខែយើងអាចបរិយគ្រប់ក្រសួងយកតែ model ហ្នឹងយកតែគំរូហ្នឹងទៅធ្វើបានហើយក្នុងរយៈពេល1ឆ្នាំនោះប៉ុន្តែគ្រាន់ថាកែលម្អឲ្យវាល្អតែម្ដងអានឹងវាត្រូវការពេលបាទចាចាដោយសារតែពេលវេលានៅក្នុងកម្មវិធីបានជិះចូលមកដល់ទីបញ្ចប់ទៅហើយដែរចាអរគុណដល់វាគ្មិនទាំងពីររូបដែលបានចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះអរគុណដល់ប្រិមិត្តអ្នកស្ដាប់ដែលបានទូរស័ព្ទចូលរួមហើយនឹងប្រិមិត្តដែលបានចំណាយពេលស្ដាប់នៅកម្មវិធីនេះផងដែរចាកម្មវិធីនឹងវិលមកជួបលោកអ្នកតាមពេលវេលានឹងម៉ោងដល់ដែរនៅសប្ដាហ៍ក្រោយសម្រាប់ពេលនេះនាងខ្ញុំយ៉ាន់លីណានិងវាគ្មិនទាំងពីររូបនោះគឺលោកកែមលីអ្នកវិភាគបញ្ហាសង្គមនិងលោកសូចន្ទាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយ
យសូមអរគុណនិងសូមជម្រាបលា